ជារៀងរាល់ឆ្នាំក្រៅពីរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នគឺនៅក្នុងថ្ងៃខួបនេះមានសមាគមខ្មែរក្រោមនិងអង្គការសង្គមស៊ីវិលខ្មែរមួយចំនួនរួមទាំងប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកទាំងនៅក្នុងប្រទេសកម្ពុជានិងក្រៅស្រុកតែងជួបជុំគ្នារៀបចំពិធីបុណ្យរំលឹកថ្ងៃខួបបាត់បង់ដែនដីកម្ពុជាក្រោមឆ្នាំនេះក៏មិនខុសពីឆ្នាំមុនៗដែរខ្មែរក្រោមនិងខ្មែរកណ្ដាលរួមគ្នានៅតាមតំបន់រៀងៗខ្លួនរៀបចំពិធីនេះឡើងតាមបែបបទព្រះពុទ្ធសាសនាដូចជានៅទីក្រុងភ្នំពេញនៅប្រទេសថៃអូស្ត្រាលីនៅទ្វីបអឺរ៉ុបនៅប្រទេសបារាំងកាណាដានិងនៅសហរដ្ឋអាមេរិកជាដើមជាពិសេសនៅក្នុងថ្ងៃទី4ខែមិថុនាឆ្នាំ2013សហព័ន្ធខ្មែរកម្ពុជាក្រោមបានរៀបចំធ្វើបាតុកម្មអហិង្សានៅមុខស្ថានទូតវៀតណាមនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកមានខ្មែរក្រោមនិងខ្មែរកណ្ដាលសរុបជាង100នាក់មកពីជាង10រដ្ឋរួមមានពីរដ្ឋកាលីហ្វ័រញ៉ាភីនស៊ីលវ៉េនីយ៉ានិងរដ្ឋធានី Washington ជាដើមទៅចូលរួមដើម្បីទាមទារឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរក្រោមនៅឯដែនដីកម្ពុជាក្រោមហើយថ្ងៃនេះគឺជាថ្ងៃចាំបាច់ដែលយើងទាំងអស់គ្នាជាខ្មែរដែលបានមករស់នៅក្នុងសហរដ្ឋអាមេរិកនេះទាំងមូលព្រមផងជនជាតិខ្មែរក្រោមយើងទាំងអស់កំពុងតែរងទុក្ខវេទនាដោយសារគេរំលោភនៅសិទ្ធិនិងពុទ្ធសាសនារបស់យើងគឺគេចាប់ព្រះសង្ឃដែលជាព្រលឹងវិញ្ញាណរបស់ជនជាតិយើងឥឡូវនេះសូមឲ្យរដ្ឋាភិបាលវៀតណាមដោះលែងព្រះសង្ឃរបស់យើងដែលកំពុងតែត្រូវរងទុក្ខនោះជាប្រញាប់ហើយយើងនឹងសូមប្តឹងទៅដល់អង្គការសហជីវជាតិដែលមាននៅទីក្រុងនីយ៉កនិងសហរដ្ឋអាមេរិកនេះសូមឲ្យអស់លោកដឹកនាំជួយឲ្យរដ្ឋាភិបាលវៀតណាមដោះលែងព្រះសង្ឃរបស់យើងជាប្រញាប់ហើយសូមឲ្យយើងខ្មែរទាំងអស់គ្នាដែលនៅទីនេះការពារជួយគាំទ្រឲ្យបន្តទៅទៀតតទៅថ្ងៃមុខបើសិនជារដ្ឋាភិបាលឬអាជ្ញារបស់វៀតណាមមិនព្រមដោះលែងព្រះសង្ឃរបស់យើងជាយោខ្មែរក្រោមជាយោជាយោខ្មែរជាយោខ្មែរក្រុមបាតុករទាមទារឲ្យរដ្ឋាភិបាលនិងអាជ្ញាធរយុនដោះលែងព្រះសង្ឃខ្មែរក្រោមទាំង3អង្គរួមមានប្រដេជគុណលាវនីនិងប្រដេជគុណលីចាន់ដានៅខេត្តឃ្លាំងដែលយុនហៅថាសុកត្រាំងអាជ្ញាធរយុនកាលពីចន្លោះថ្ងៃទី16និងថ្ងៃទី20ខែឧសភាកន្លងមកនេះបានចាប់សឹកនិងចាប់ឃុំព្រះសង្ឃទាំង3អង្គរួមទាំងឧបាសក2រូបទៀតឈ្មោះថាច់ភុំរិចនិងថាច់ថាដោយចោទពីបទអុក្រិតថាបានបំពានច្បាប់របស់សាធារណរដ្ឋសង្គមនិយមវៀតណាមប៉ុន្តែក្រុមបាតុករនិងសហព័ន្ធខ្មែរកម្ពុជាក្រោមបានអះអាងថានេះជាលេសរបស់អាញាធរយុនព្រោះអ្នកទាំងនោះគ្មានកំហុសទេគ្រាន់តែប្រតិបត្តិគោរពព្រះពុទ្ធសាសនានិងបើកថ្នាក់បង្រៀនក្មេងៗដែលជាកូនចៅខ្មែរក្រោមឲ្យបានសិក្សាចេះអាននិងសរសេរអក្សរសាស្ត្រខ្មែរតែប៉ុណ្ណោះនៅក្នុងចំណោមបាតុករនៅមុខស្ថានទូតវៀតណាមនោះដែរលោកព្រំសៅណូរ៉ាតំណាងមូលនិធិសង្គ្រោះជាតិប្រចាំតំបន់រដ្ឋធានី Washington មានប្រសាសន៍ថាលោកចង់ឲ្យមានការដោះលែងព្រះសង្ឃទាំង3អង្គនិងខ្មែរក្រោម2នាក់ទៀតនោះហើយយើងសុំថ្មីឲ្យបានរដ្ឋាភិបាលវៀតណាមនឹងធ្វើការដោះលែងហើយនឹងរៀបចំឲ្យបានប្រជាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពក្នុងការបញ្ប្រកាសព្រះពុទ្ធសាសនាមានលទ្ធភាពនឹងរៀនសិក្សាភាសាខ្មែរដូចជាប្រជាជនវៀតណាមដែលចូលមកនៅក្នុងប្រទេសកម្ពុជាហើយស្រុកខ្មែរយើងគ្មានការគៀបសង្កត់នៅខាងផ្នែកសាសនាឬក៏ផ្នែកការសិក្សាឯទាំងអស់ការតវ៉ារបស់ក្រុមបាតុករបន្តអស់រយៈពេលប្រមាណ3ម៉ោងប៉ុន្តែភាគីស្ថានទូតវៀតណាមនៅរដ្ឋធានី Washington នោះពុំមានការឆ្លើយតបអ្វីទេតំណាងអ្នករៀបចំបាតុកម្មរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមលោកត្រាន់ម៉ាន់រិនមានប្រសាសន៍ប្រាប់វិទ្យុ CMN នៅឯទីតាំងធ្វើបាតុកម្មថានៅថ្ងៃទី4ខែមិថុនានេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើញត្តិជូនស្ថានទូតនៃប្រទេសសំខាន់ៗជាច្រើននៅក្នុងប្រទេសវៀតណាមដើម្បីឲ្យគេជួយធ្វើអន្តរាគមន៍ជាពិសេសយើងបានតាក់ទួងទៅក្រសួងការបរទេសអាមេរិកយើងប្រាប់ពលបតទាំងអស់ហើយគេកំពុងតែជំនិតទង្គិចក្នុងរឿងហ្នឹងថ្ងៃនេះរដ្ឋសភាអាមេរិកបាននិមន្តលោកយ៉ាងតូនទៅថ្លែងការដើម្បីគេចង់ដឹងរឿងហៅប្រសងនឹងខ្មែរកម្ពុជាក្រោមមកពីកន្លះយើងនឹងទៅចូលរួមនៅរដ្ឋសភាបាទតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមបានឲ្យដឹងបន្ថែមថានៅខែបន្តបន្ទាប់ខាងមុខនេះពួកគាត់នឹងបន្តការទៀមទាស្វែងរកជំនួយអន្តរាគមន៍ពីអង្គការសហប្រជាជាតិផងដែរថ្មីបាត់ថ្ងៃខួបទី4ខែមិថុនានៃការដែលខ្មែរបាត់បង់ដែនដីកម្ពុជាក្រោមកន្លងផុតទឹកដីលោកអ្នកនាងមនអ្នកស្ដាប់ជាទីមេត្រីដើម្បីរំលឹកព្រឹត្តិការណ៍ប្រវត្តិសាស្ត្រ
ដែលព្រះរាជាណាចក្រកម្ពុជាបាត់បង់ដែនដីកម្ពុជាក្រោម ថ្ងៃនេះវិទ្យុ CMN សូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់សេចក្តីរាយការណ៍សង្ខេបមួយដែលរាយការណ៍ជូនដោយអ្នកស្រីនៅសារឹម កាលពីចុងសតវត្សទី 17 ប្រជាពលរដ្ឋខ្មែរក្រោមដែលរស់នៅលើដែនដីកម្ពុជាក្រោមទាំងអស់មាន 40,000 គ្រួសារតែបើគិតពីចំនួនមនុស្សវិញមានសរុបប្រមាណ200,000នាក់ នេះបើយោងទៅតាមប្រភពព័ត៌មានពីឯកសារប្រវត្តិសាស្ត្រវៀតណាមដែលមានតម្កល់ទុកនៅឯបណ្ណាល័យមួយនៃរដ្ឋវិជាញ្ញាសហរដ្ឋអាមេរិកចំណែកសហព័ន្ធខ្មែរកម្ពុជាក្រោមវិញបានឲ្យដឹងថាបច្ចុប្បន្នចំនួនសរុបនៃប្រជាពលរដ្ឋខ្មែរក្រោមកើនឡើងដល់ប្រមាណ7លាននាក់នៅទូទាំងដែនដីកម្ពុជាក្រោមដែលមានផ្ទៃដីសរុប 16,000 ប្រទេសកម្ពុជាសប្ដងជាប់នឹងប្រទេសកម្ពុជាសប្ដងប្រធានាធិបតីបារាំងលោកវ៉ាន់សាអូរីយ៉ូកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949បានចុះហត្ថលេខាលើច្បាប់ប្រគល់ដែនដីកម្ពុជាក្រោមដែលបារាំងហៅថាកូសាំងស៊ីន អន្តរជាតិបាល់ដាយដែលជាមហាក្សត្រយួនសេចក្តីសម្រេចនេះធ្វើឡើងដោយគ្មានការយល់ព្រមពីមហាក្សត្រខ្មែរទេនិងធ្វើឡើងបន្ទាប់ពីមានសន្ធិសញ្ញាទីក្រុងហ្សឺណែវស្ដីពីអង់គ្លេសយួនខ្មែរនិងលាវនាថ្ងៃទី 21 ខែកក្កដាឆ្នាំ 1954 ប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទ្វីបអឺរ៉ុបលោកថៃវៀនបច្ចុប្បន្ននៅរស់នៅក្នុងទីក្រុងប៉ារីសប្រទេសបារាំង លោកមានប្រសាសន៍រំលឹកប្រាប់វិទ្យុ CMN ថាលោកបានដឹងរឿងនេះដែរព្រោះលោកឈៀនវ៉មអតីតនាយករដ្ឋមន្ត្រីនៃរាជាណាចក្រកម្ពុជានាចុងទសវត្ស 1940 បានប្រាប់លោកដោយផ្ទាល់បកូណាសៀនុពេលដែលលោកលឺសូថារដ្ឋាភិបាលបារាំងនិងប្រជុំរដ្ឋសភាសម្រេចកាត់ទឹកដីកម្ពុជាក្រោមឲ្យទៅយួននោះលោកក៏បានតែងតាំងឲ្យមានគណៈប្រតិភូមួយមកទីក្រុងប៉ារីដើម្បីតវ៉ាពីរឿងនោះសុំកុំឲ្យបារាំងឲ្យកូសាំងស៊ីនទៅយួន ប៉ុន្តែនៅទីបំផុតរដ្ឋការបារាំងបានបញ្ជាឲ្យប្រតិភូខ្មែររួមមានលោកសឿនសាននិងលោកឈៀនវ៉មដែលបានទៅតវ៉ានៅទីក្រុងប៉ារីនោះឲ្យវិលត្រឡប់មកប្រទេសកម្ពុជាវិញបើទោះបីការតវ៉ានោះកំពុងមានសន្ទុះនិងក្តីសង្ឃឹមយ៉ាងខ្លាំងក្លាសម្រាប់ប្រជាជាតិខ្មែរក្តី ការតវ៉ារបស់ភាគីកម្ពុជាក៏ត្រូវបញ្ចប់ដោយក្តីសង្វេគព្រោះខ្មែររងការបាត់បង់ដែនដីរបស់ខ្លួនមួយផ្នែកដ៏ធំនេះកាលពីសម័យអាណានិគមនិយមបារាំងច្បាប់បានកំណត់ឲ្យប្រជាពលរដ្ឋខ្មែរក្រោមមានសញ្ជាតិបារាំងតែនៅជាពូជសាសន៍ខ្មែរបន្ទាប់ពីបារាំងបានប្រគល់ដែនដីកម្ពុជាក្រោមឲ្យទៅរដ្ឋាភិបាលយួនគ្រប់គ្រងគឺខ្មែរក្រោមទាំងអស់ត្រូវប្តូរអត្តសញ្ញាណប័ណ្ណរបស់ខ្លួន ទៅជាជនជាតិយួនយោងទៅតាមកិច្ចព្រមព្រៀងរវាងបារាំងនិងរដ្ឋការយួនចុះថ្ងៃទី 16 ខែសីហាឆ្នាំ 1955នៅក្នុងរជ្ជកាលរដ្ឋាភិបាលងោដិនយាមដែលពេលនោះជាប្រធានាធិបតីយួនខាងត្បូងនាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមលោកថៃសេដ្ឋា លោកក៏ជាសមាជិកព្រឹទ្ធសភានៃគណៈបកសំរងស៊ីនៅកម្ពុជាមានប្រសាសន៍ប្រាប់វិទ្យុ CMN ថាទុកវេទនារបស់ខ្មែរក្រោមមានច្រើនរាប់មិនអស់ទេក្រមអាណានិគមថ្មីបន្តពីបារាំងនឹងគឺយួនបានធ្វើទុកបុកម្នេញគ្រប់បែបសពយ៉ាងមកលើប្រជាពលរដ្ឋខ្មែរយើងទាំងរូបរាងកាយទាំងស្មារតីស្ទើររំរហូតដល់ខ្លះពិការពិការនឹងប្រងតាំងមានការកាប់សម្លាប់យ៉ាងច្រើនចំពោះប្រជាពលរដ្ឋខ្មែរក្រោមយើង ប៉ុន្តែមន្ត្រីយួនតំណាងរដ្ឋាភិបាលប្រទេសវៀតណាមតែងបដិសេធរាល់ការចោទប្រកាន់ដែលអង្គការសមាគមខ្មែរក្រោមបានលើកឡើងជាញឹកញាប់នៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សដោយយួនអះអាងថារដ្ឋាភិបាលយួនតែងគោរពសិទ្ធិខ្មែរក្រោមដូចជនជាតិដើមភាគតិចដទៃទៀតដែរដែលរស់នៅក្នុងប្រទេសវៀតណាម អង្គការឃ្លាំមើលសិទ្ធិមនុស្សHuman Rights Watch បានឲ្យដឹងថារដ្ឋាភិបាលងោដិនយាមប្រឆាំងនឹងការគោរពប្រតិបត្តិព្រះពុទ្ធសាសនានៅទូទាំងប្រទេសវៀតណាម
ដោយបើកយុទ្ធនាការបង្ក្រាបនិងបញ្ជាឲ្យបិទសាលារៀននៅតាមវត្តអារាមខ្មែរទាំងអស់មិនតែប៉ុណ្ណោះប្រជាពលរដ្ឋខ្មែរក្រោមម្នាក់ម្នាក់នៅទូទាំងដែនដីកម្ពុជាក្រោមរងនឹងការបង្ខិតបង្ខំឲ្យដូរនាមត្រកូលខ្មែរដោយយកតាមនាមត្រកូលយួននៅជាកម្មសិទ្ធិរបស់រាជាណាចក្រខ្មែរដែនដីកម្ពុជាក្រោមមានខេត្តក្រុងទាំងអស់21រួមមានទីក្រុងព្រៃនគរខេត្តមាត់ជ្រូកត្រពាំងចង្វាលង្ហោមេសរពីមពលាវទឹកខ្មៅខេត្តឃ្លាំងក្រមួនសព្រែកឫស្សីព្រះត្រពាំងផ្សារដែកកំពង់ឫស្សីកំពង់គោពីមបារាជទួលតាមុខកោះកងរោងដំរីអូកាប់និងខេត្តព្រះសូគាដែលនាមទាំងនេះសុទ្ធតែជាឈ្មោះដើមសម្គាល់អត្តសញ្ញាណខ្មែរដែលបុព្វបុរសខ្មែរបានចារទុកមកតាំងពីបុរាណកាលឯកសារប្រវត្តិសាស្ត្រខ្មែរជាច្រើនរួមទាំងប្រភពព័ត៌មានពីវត្តកម្ពុជាក្រោមនៃរដ្ឋវៀតណាមសហរដ្ឋអាមេរិកផងបានឲ្យដឹងថានៅចន្លោះឆ្នាំ1955ដល់ឆ្នាំ1963រដ្ឋការយួនបានកែប្រែឈ្មោះផ្លូវភូមិឃុំស្រុកខេត្តនិងក្រុងទាំងអស់នៅទូទាំងដែនដីកម្ពុជាក្រោមពីភាសាខ្មែរឲ្យមានសំនៀងទៅតាមភាសាយួនបន្ថែមពីលើនេះខេត្តក្រុងមួយចំនួនទៀតត្រូវបានប្ដូរឈ្មោះពីភាសាខ្មែរឲ្យទៅជាភាសាយួនទាំងស្រុងដូចជាក្រុងព្រៃនគរប្ដូរទៅជាសេកងតែសប្ដាហ៍ថ្ងៃយួនហៅថាហូជីមិញខេត្តត្រពាំងចង្វាប្ដូរជាបៀនវ៉ាខេត្តមេសរបដូរជាមីថោខេត្តលង្ហោបដូរជាចិនឡុងខេត្តមាត់ជ្រូកបដូរជាអាងយ៉ាងនិងខេត្តពីមបដូរទៅជាហាទៀនបន្ថែមពីលើនេះប្រវត្តិវិទូខ្មែរមួយរូបទៀតគឺលោកសាំងម៉ាក់សាងបានកត់ត្រាថាការដែលយួនបដូរឈ្មោះខេត្តក្រុងខ្មែរឲ្យទៅជាភាសាយួនបែបនេះគឺសុទ្ធតែក្នុងន័យបួងសួងសូមឲ្យមានការរីកចម្រើនមានសុភមង្គលឬមានភោគទ្រព្យសម្បូររុងរឿងតាមសັດនិយមរបស់ពួកជនជាតិយួនកាត់ចិនចំណែករដ្ឋការលោកងោដិនយាមវិញបានអះអាងថាការបដូរឈ្មោះខេត្តក្រុងនិងការតម្រូវឲ្យខ្មែរក្រោមរៀនតែភាសាយួននោះគឺដើម្បីឲ្យមានការឯកភាពគ្នានៅទូទាំងស្រុកយួនទោះជាយ៉ាងនេះក្តីក៏ខ្មែរក្រោមដែលជាម្ចាស់ស្រុកភាគច្រើននៅតែចោទថារដ្ឋការយួនធ្វើទាំងបង្ខំដូច្នេះគឺក្នុងបំណងចង់កែប្រែប្រវត្តិសាស្ត្រចង់បំបាត់ឈ្មោះដើមនៃដែនដីកម្ពុជាក្រោមដែលជារបស់ប្រជាជាតិខ្មែរពីផែនទីពិភពលោក